ម៉ែបងប្អូនថ្ងៃនេះខ្ញុំមាន Tecno Spark 20 Go មួយគ្រឿងដែលវាមានបញ្ហាជាប់ Google Account តោះឥឡូវយើងកុំឲ្យរងចាំយូរយើងទៅទស្សនាអំពីវីដេអូធ្វើទាំងអស់គ្នាហ្នឹងហើយពុកម៉ែបងប្អូនយើងចូលកន្លែង Wi-Fi ហ្នឹងមកហើយយើងយកកន្លែងនេះមកបន្ទាប់មកគឺយើងយកកន្លែងនេះហើយយើងយកកន្លែងនេះមកហើយយើងយកកន្លែងនេះការចូលទៅងាយស្រួលអត់ពិបាកទេពុកម៉ែបងប្អូនវាមានភាពងាយស្រួលដែរណាហើយសម្រាប់ពុកម៉ែបងប្អូនធ្វើអត់តាន់អាច stop វីដេអូហ្នឹងមើលបន្តបាននេះយើងចូលកន្លែង message នេះពុកម៉ែបងប្អូនតោះមកគឺយើងចុចហ្នឹងហើយយើងវាយមកពុកម៉ែបងប្អូនវាយលេខប្រមាណក៏បាននៅកន្លែងហ្នឹងសម្រាប់ខ្ញុំក៏វាយលេខហ្នឹងវាមានភាពងាយស្រួលហើយពុកម៉ែបងប្អូនវាយ website YouTube កន្លែងហ្នឹងណាវាយ YouTube ដូចតែនៅក្នុងវីដេអូហ្នឹងមកពេលដែលវាយ YouTube ហើយយើងបញ្ជូនហើយយើងនេះចុចអាសញ្ញា request នេះឲ្យវាចេញ YouTube អញ្ចឹងយើងចុចលើ YouTube នេះវាចូលដល់ហើយអាហ្នឹងសំខាន់ថាពុកម៉ែបងប្អូនធ្លាប់មើលវីដេអូប៉ះហើយអាហ្នឹងគឺរឿងដដែលសម្រាប់ចូលទៅក្នុង website របស់វាពុកម៉ែបងប្អូនហើយបន្តមកគឺយើងបើកដល់ជ្រុំនេះពុកម៉ែបងប្អូនណាយើងចូលទៅតាមហ្នឹងមកហើយយើងវាយ website មួយដែលវានាំយើងចូលទៅក្នុង setting ពុកម៉ែបងប្អូនសម្រាប់ Tecno ម្ដាយនេះដែរគឺវាប្លែកពី Oppo ប្លែកពី Vivo ពុកម៉ែបងប្អូនណានេះយើងវាយmobile theme វាយដល់ mobile theme of Vika នេះមកនេះវានៅខាងលើហ្នឹងហើយពុកម៉ែបងប្អូននៅខាងលើហ្នឹងហើយយើងចុចវាមកបន្តមកគឺយើងយកកន្លែងនេះពេលដែលយើងយកកន្លែងហ្នឹងហើយគឺយើង scroll ចុះទៅក្រោមពុកម៉ែបងប្អូនយើងចុចចុះទៅក្រោមមកណាយើងចុចចុះទៅក្រោមនេះយើងយកនេះណាពុកម៉ែបងប្អូនពេលដែលយើងយកអាហ្នឹងហើយគឺយើងចូលទៅរកផ្លូវចូលទៅរក setting ពុកម៉ែបងប្អូនគឺសម្រាប់ម្ដាយមួយនេះណាមកឥឡូវយើងវាយ search មកវាយ search តាមអក្សរដែលមាននៅខាងលើកញ្ចក់វីដេអូហ្នឹងមកម៉ែបងខ្ញុំដាក់អក្សរឲ្យនេះហើយយើងវាយមកយើងធ្វើការ install វាពុកម៉ែបង install កម្មវិធីដែលយើងបានវាយហ្នឹងនេះគឺកម្មវិធីមួយហ្នឹងយើងធ្វើការ install វាទៅនេះពុកម៉ែបងនេះពុកម៉ែបងណាយើង install ទៅយើង open កម្មវិធីហ្នឹងបានចូលទៅដល់ setting សម្រាប់ model ហ្នឹងតែពួក Samsung អីងាយស្រួលយើងវាយចូល setting បានអីស្រួលជាងហ្នឹងណានេះយើងចូលក្នុង setting ឥឡូវវាបានចូលដល់ setting ហើយពុកម៉ែបងអ្វីដែលយើងត្រូវធ្វើគឺយើងយកកន្លែងហ្នឹងចូលដល់ setting ហើយគឺយើងយកកន្លែងហ្នឹងទៀតយើងធ្វើការបើកហើយយើងធ្វើការបើក test វានៅក្នុងហ្នឹងសិនបន្ទាប់មកគឺយើងយក Google account នេះយើងយកអាហ្នឹងណាបងប្អូនហើយយើងយកអាហ្នឹងមកហើយបន្ទាប់មកយើងរងចាំតិចសិននៅកន្លែងនេះយើងរងចាំសិនគឺវាមិនយូរប្រហែលទេកន្លែងហ្នឹងណាដានប៉ុណ្ណឹងយើងអាចថយនៅក្នុង setting ដដែលយើងចូលទៅក្នុងនេះពុកម៉ែបងយើងចូលទៅក្នុង app វាណាពុកម៉ែបងនេះ app នេះខាងលើហ្នឹងនេះហ្នឹងហើយបន្ទាប់មកគឺយើង format អាខាងលើនេះគឺយើង forget វាចោលមិន format ទេច្រឡំយើង forget ហើយយើងថយវិញយើងទៅរក Google Play Service យើងធ្វើការ enable វាយើងធ្វើការបិទវាសិនណាពុកម៉ែអូនត្រង់ហ្នឹងយើងធ្វើការបិទវាសិនគឺចំណុចសំខាន់ដែរគឺកន្លែងមិញហ្នឹងយើងធ្វើការបិទទៅពេលដែលយើងធ្វើការបិទហើយយើងថយឲ្យអស់មកឥឡូវយើងអាកន្លែងហ្នឹងយើងរួចរាល់ហើយណារួចរាល់ដំណាក់កាលហ្នឹងហើយសម្រាប់ពុកម៉ែបងប្អូនដែលមានបញ្ហាមើលអត់តាន់ពុកម៉ែបងប្អូនអាច stop មើលបានគឺយើងអាចធ្វើរៀងខុសបន្តិចក៏អត់ឲ្យដែរឥឡូវយើងមកដល់នេះហើយយើង forget ណាយើង forget Wi-Fi នឹងចោលសិនណាដើម្បីភ្ជាប់ម្ដងទៀតណាសម្រាប់ពុកម៉ែបងប្អូនពេលខ្លះអត់ភ្លេច forget Wi-Fi នេះគឺធ្វើអត់ទៅដែរពុកម៉ែបងប្អូនអញ្ចឹងយើងធ្វើការ forget យើងដាក់លេខកូដ Wi-Fi ថ្មីមកដើម្បីមានភាពងាយស្រួលណាពុកម៉ែបងប្អូនពេលដែលពុកម៉ែបងប្អូនដាក់លេខកូដហើយពុកម៉ែបងប្អូនចុច next ធម្មតាទៅហើយសម្រាប់នេះដំបូងវាមាន Google account ជាប់នៅ log ញ៉ៃខាងឆ្វេងបងប្អូនដល់ពេលយើងធ្វើការដោះហើយគឺវាលែងជាប់ហើយក៏ប៉ុន្តែវាទៅមុខអត់ទាន់រួចទេព្រោះយើងធ្វើការ enable Google account វាអញ្ចឹងយើងមានមករបៀបទៀតណាឥឡូវយើងរងចាំវាសិនពុកម៉ែបងប្អូនរងចាំតិចសិនចាំមើលមករបៀបទៀតតែយើងត្រូវធ្វើដូចមិនដាច់ណាហើយសម្រាប់ការធ្វើត្រង់ហ្នឹងគឺវារៀងពិបាកចុចណាអត់ពិបាកធ្វើទេគឺវាដឹងថាធ្វើទៅអញ្ចឹងបានជោគជ័យ 100% ហើយក៏ប៉ុន្តែអាត្រង់នេះវារៀងពិបាកចុច
ត្រូវការเตรียมទេឲ្យពុកម៉ែបងប្អូនចុចរៀងយូរបន្តិចកន្លែងហ្នឹងណាពេលខ្លះពុកម៉ែបងប្អូនចុចចំមួយទៅគឺបានតែម្ដងតែសម្រាប់ខ្ញុំចុចអត់ចំពុកម៉ែបងប្អូនគឺចុចរៀងយូរដែរកន្លែងហ្នឹងមកឥឡូវយើងធ្វើការរងចាំតិចសិនដើម្បីឈានចូលទៅដំណាក់កាលបន្ទាប់ទៀតណាពុកម៉ែបងប្អូនសម្រាប់ពុកម៉ែបងប្អូននៅកន្លែងហ្នឹងយូរពុកម៉ែបងប្អូនកុំតណាភ័យយើងនេះយើងយកនេះមកនេះត្រង់ដែលយើងចុចណាមកឥឡូវយើងធ្វើការចុចទាំងអស់គ្នាយើងចុចអាហ្នឹងហើយនេះវាលោតមកយើងចុចខាងលើនេះណាយើងចុចឲ្យតាន់ពុកម៉ែបងប្អូនបើពុកម៉ែបងប្អូនចុចអត់តាន់ទេច្បាស់ជាអត់បានហើយនេះដូចខ្ញុំអញ្ចឹងចុចអត់ទៅតាន់នេះពុកម៉ែបងប្អូនចុចវាឲ្យតាន់មកយើងចុចវាឲ្យតាន់កន្លែងហ្នឹងគឺចុចអញ្ចឹងហើយយើងចុចនេះពុកម៉ែបងប្អូនយើងចុចចេញអញ្ចឹងហើយយើងយកកន្លែងនេះហើយយើងយក home មកហើយយើងយកកន្លែងហ្នឹងមកសំខាន់កន្លែងហ្នឹងពុកម៉ែបងប្អូននេះដល់កន្លែងហ្នឹងយើងធ្វើការបើក Google Play Service យើងវិញដល់ពេលបើក Google Play Service វាវិញគឺត្រង់នេះគឺវាឲ្យ skip Google account ទៅតែបងនេះពុកម៉ែបងវាឲ្យទៅហើយវាឲ្យចុចបន្តទៅទៀតហើយពុកម៉ែបងអញ្ចឹងយើងធ្វើការចុចបន្តទៅទៀតទៅគឺវាឲ្យនេះ skip អញ្ចឹងសម្រាប់ការដោះ Google account សម្រាប់ Spark 20 Go នេះគឺមានតែប៉ុណ្្នឹងទេចំណុចសំខាន់គឺមានតិចដែរទេពុកម៉ែបងប្អូននៅក្នុងវីដេអូហ្នឹងអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលមានបញ្ហាជាប់ Google account ពុកម៉ែបងប្អូនអាចទស្សនាវីដេអូនេះបានសម្រាប់តិចណូអាចនឹងគ្រប់មកដែរពុកម៉ែបងប្អូនគឺវាអាចនឹងធ្វើអញ្ចឹងទាំងអស់អញ្ចឹងសម្រាប់វីដេអូមួយនេះគឺមានតែប៉ុណ្្នឹងទេពុកម៉ែបងប្អូនជាចុងក្រោយកុំភ្លេចជួយចុច Subscribe Channel មួយផង Follow Page Like Share ដើម្បីជួបគ្នានៅវីដេអូក្រោយអរគុណជំរាបលា